បងឈ្មោះអីសូចម្រើនបងខាលឺហើយបងឯងមើលមកអូនហងចាំមើលបងឯងជួយយកផងខ្ញុំអត់អត់មែនតើមកមកលើទៅដល់ម៉ោង3ម៉ោង1យប់ទៅចៅកូនហូតដីក៏ប្រសាយភាសាម៉ែក្មេងក៏ប្រសាយភាសាមកនេះហើយប្រាប់គេថាអាយុទៅ5ជាងលោកមើលណាជឿហ្នឹងអាយុ5ជាងហ្នឹងហ៎ជួយញយស្មៃខ្ញុំមកពេលមកងាយមិនបានទឹកមួយអឺអត់ណាស់ធ្វើប៉ុនតនអ្នកក្រឃ្លានចាប៉ុននេះគឺជាស្ពានដែលធ្វើឲ្យម្ចាស់ជំនួយចាហែឆ្លងมันមានឧបសគ្គអ្វីចាមករេរាំងរំខានចាដល់ម្ចាស់ជំនួយឡើយចាសូមគ្រប់ជំនាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានចាឥឡូវថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ខេត្តកំពង់ស្ពឺចាហើយចាឃើញព្រះអាទិត្យចារៀបផុសដងគុតហើយមានពន្លឺចែងចាំងភ្លឺស្អាតបែបនេះចាខ្ញុំក៏បង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញបន្តិចចាហើយពុកម៉ែបងប្អូនទស្សនាជាមួយខ្ញុំទាំងអស់គ្នាចាទិដ្ឋភាពវាស្រាយវាស្រូវហើយនេះចាយើងឃើញចាចានេះមកលុបដើមបើទឹកចាតែមិនទាន់មានផ្លែទេនេះហើយមើលទេសភាពខាងនោះចាហើយយើងក៏លេខមើលដើមថ្នោតទៅខាងនោះវិញចាពិតជាស្អាតស្អាតណាស់ហើយនេះគឺជាដីស្រែរបស់គេចាដែលភ្លៀងធ្លាក់មកមួយមេពីរមេចាមានសំណើមសើមដីចាឃើញថាពិតជាល្អមែនតែនចាដែលខ្ញុំមកបង្ហាញចាទិដ្ឋភាពថ្ងៃរៀបលិចបែបនេះចាឲ្យមើលមេឃចង្កល់ផ្ទៀងហើយដោយសារតែខ្ញុំធ្វើដំណើរមកជួបជីដូនម្នាក់ចាគាត់មានវ័យច្រើនហើយតិចទៀតពុកម៉ែបងប្អូនចាំទៅទស្សនាមួយខ្ញុំទាំងអស់គ្នាថារូបរាងជីដូនហ្នឹងចាមានរូបរាងយ៉ាងណាចាឥឡូវធ្វើដំណើរចាទៅជាមួយខ្ញុំទាំងអស់គ្នាចាចាបន្ទាប់ពីខ្ញុំបង្ហាញចាទេសភាពខាងវាស្រែហើយខ្ញុំក៏លេចមកឃើញចាជីដូននេះអូយលោកអើយលោកនេះដល់អាយុប៉ុន្មានហើយទេម៉ែអើយម៉ែមៀបសួរមៀបសួរខ្លួនស្រីហើយសុខសប្បាយទេម៉ែខ្ញុំមើលពីចង្ងាយមកឃើញម៉ែឯងកំពុងតែអង្គុយចងអស់ហើយចងអស់មែនទេអីអស់នោះបានវិញណាមកអស់នោះអ្ហ៎តេងគេតេងគេនៅណាតែគេទៅតែកូនតែឯងទៅដើរតែជើងទៅថ្ងៃគេកាប់កំអោចណាចាសុំគេទៅបានទៅ3 4ធនូទៅតែខាងនោះទៅសុំគេទៅបាន3 4ធនូមកតែយើងមកលក់ខ្ញុំអូហើយអោសហ្នឹងពេលភ្លៀងមកអត់យកទៅទុកណាទេវាទៅទឹកអស់ហើយទុកចោលហ្នឹងមកទុកតែពីរបាច់ទេឬមួយបាច់ទេយកទៅស្លើដាក់ក្រុមខែនឹងទៅក្រុមខែក្រៃនេះចាចាចាបងប្អូននេះគឺអស់គាត់ដេញគាត់ទិញគេយកមកចាហ្នឹងហើយចាហើយឃើញជីដូនចាបងប្អូនខ្ញុំដើរមកណាក៏កលេសឃើញជីដូនចាកំពុងតែរៀបអស់ហើយនេះអូយអាយុច្រើនហើយលោកធ្ងន់ទៅជាទៀតលោកចាឥឡូវខ្ញុំទៅអង្គុយចិត្តជីដូនតិចសិនដើម្បីសនេសនាគ្នាចាព្រោះអីកាលណាយើងនិយាយអញ្ចឹងនៅជាងាយគាត់ស្ដាប់អត់ឮចាអញ្ចឹងមានតែខ្ញុំទៅអង្គុយចាចិត្តជីដូនតិចអាហ្នឹងបងហេកូនប្រុសតា2ចាតា2ប្រាក់សៀនប្រាក់សៀនចានេះតកោប្រាក់អូតកោប្រាក់ហេប្រាក់សៀនណែអីស្រុកភូមិម៉ៃនៅណាដែរម៉ៃម៉ៃអ្នកស្រុកអ្នកភូមិនៅណាចាទឹកចាដីអ្នកស្រុកអ្នកភូមិចាខ្ញុំនៅភូមិអូគាត់នៅគៀនស្វាយហ៎បងអើយមើលបងម៉ៃមកជួយអង្គុយដែរនេះបងខ្ញុំសួរគាត់តិចគៀនស្វាយហ្នឹងអូតែទីអ
ចង់ខ្ញុំចង់សួនតិចមើលបងអាយអង្គុយដែរនេះមកខ្ញុំមកគេអូហើយសាប់ខឹងស្វាយអញ្ចឹងចានោះសារ៉ាប់ក៏អ្នកតកូលហើយចុះមិនមិនម៉ែអញ្ជើញមកកន្លែងនេះនៅហ្នឹងអូជាគេជាដៃហ្នឹងអញ្ចឹងចាជាទីនេះអូនអើយបងអូជាបងមកដល់នេះកូនប្រុសតពីនេះអូពីចានោះបងឯងអូនោះបងឯងមកផងឯងពេញអញ្ចឹងអូយហើយមានកូនមួយមិនសូវជាទេហើយជីដូនជីដូនឆ្នាំហ្នឹងអាយុប៉ុន្មានហើយអាយុអាយុប៉ុន្មានហើយខ្ញុំខ្ញុំអាយុច្រើនអាយុច្រើនហ្នឹងអាយុប៉ុន្មានម៉ែឆ្នាំឆ្នាំខាលឆ្នាំខាលអាយុប៉ុន្មានហើយខាលហ្នឹងខាលប៉ាចូល5ជាងហើយអូហូខាល5ជាងណាទេមុំមុខមុំមុខស្រីស្អាត5ជាងអូយកហកគេម៉ែលោកអូ5ជាងហើយខ្ញុំអាយុ8ជាងឯ5ជាងចាខ្ញុំភ័យមុខពេកក្រោយអូនអញ្ចឹងអត់ចាំគាត់អាយុ8ប៉ុន្មានហើយ87 88ហើយហើយគាត់ត្រូវម៉េចបងឯងបងត្រូវជាម៉ែក្មេងរបស់ខ្ញុំត្រូវជាម្ដាយក្មេងចេះគាត់ពិការអញ្ចឹងរហូតខ្ញុំដឹងតើខ្ញុំរៀបបាយគាត់ដាក់កន្លែងណាគឺគាត់នៅកន្លែងហ្នឹងគាត់ងើបទៅណារួចទេម៉ែម៉ែគាត់ចាប់មួយទឹកមួយអីឲ្យយកទៅអញ្ចឹងចែកចុកជើងឲ្យបានកាត់ឲ្យទេអូនអើយអូយមួយកញ្ចក់ដៃឯលោកមកណែតែគាត់អត់ដែរធ្វើអីទេតែខ្ញុំរើគាត់រហូតអាយុប៉ុណ្ណេះហើយចាំបាច់ឲ្យគាត់ធ្វើដល់ណាទៀតលោកនេះអីចេះមកអង្គុយរៀបអុសរៀបអីអញ្ចឹងណាអូយហើយបានមួយទឹកបានមួយផឹកអីទេម៉ែមួយមួយទឹកមកដល់អូមួយផឹកមកដល់ហ្នឹងហើយបានទៅពីដល់ខ្ញុំដាក់ទឹកគេហ្នឹង3ពាងហ្នឹងមកផឹកដល់20000អូខេ20000ហើយសមអីទៀតខ្លាំងពេកហើយចាកក់សក់កក់អីបើថាខ្ញុំចេញវារោងចាក់មក6បើ6ទៅថ្ងៃហ្នឹងថាចាប់មួយទឹកឲ្យលើហើយភាសាបាយនៅម៉ែភាសាបាយនៅនៅនៅឯងហើយថ្ងៃនឹងបានមហូបអីភាសាបាយហាបានកូនទៅធ្វើមហូបអីឲ្យភាសាបាយហ្នឹងកូនស៊ីមួយកូនខ្ញុំហូបមួយកូនហើយបានមហូបអីខ្ញុំចាខ្ញុំច្រើនណាស់ខ្ញុំអូខ្ញុំចាំខាហើយទៀតទួចយកភាសាភាសាបានតែស្វាយទុំមួយត្រីងៀតហ៎ខ្ញុំហូបជាងគាត់ហូបជាងណាទៀតហ៎លោកអើយលោកវែងហើយហើយរាល់ថ្ងៃហ្នឹងប្រកបមុខរបរអីឥឡូវកូនសួរអត់រកស៊ីអីណាហើយហើយចុះបានលុយអីចាយចាឥឡូវកូនគេទទួលឲ្យតិចតិចចាយអូតែបាត់តែអីហ្នឹងទៅចាលុយកូនគេផ្ដល់ឲ្យហ៎ចាមាន2000 3000ទៅចូលលោកទៅ1000 2000ហ្នឹងទៅអូធ្វើប៉ុនចាតើបងជួយបើចាស់នេះអញ្ចឹងចាអូចាសុខភាពរាល់ថ្ងៃហ្នឹងយ៉ាងម៉េចដែរសុខភាពសុខភាពអត់អីទេធម្មតាសុខភាពធម្មតាណោះចាហើយមានជំងឺទឹកនោមផ្អែមទឹកនោមប្រៃអីទេម៉ែអត់ទេអត់ទេមានអីចាហើយរាល់ថ្ងៃកូនពីរនាក់ហ្នឹងកូនកូនគេគិតគូទេកូនអត់ទៅរៀនទេឈប់អស់ហើយអត់ទៅរៀនទេឈប់អស់ហើយលោកកូនប្រុសទាំងពីរឈប់អស់ហើយចា៎ហើយនៅណេះគេហៅភូមិអីឃុំអីហូបមកកូននៅហ្នឹងគេហៅភូមិអីឃុំអីបងចាគេហៅកូនគេហូបអីហូបមកងួយគេតែអូហើយគាត់មកនៅហ្នឹងប្រហែលឆ្នាំអីមែនយូរដែរហើយខ្ញុំអញ្ចឹងចាតែដល់នៅជើងប៉ាល់នោះទេចាមិនបានតែមិនអីណាស់ដល់ហើយហើយមិនមានមុខរបរអីចាសម្រាប់ប្រកបចិញ្ចឹមជីវិតទេរាល់ថ្ងៃហ្នឹងហើយកូនកូនម៉ែឯងរកស៊ីអីគេរាល់ថ្ងៃអត់រកអីទេដោយតែញាតិគេចេះតែផ្ដល់ឬថាតែនោះតិចមកណែនតិចមកគេចេះតែហើយមកអញ្ចឹងហ៎ចាគេចេះតែធ្វើទៀនវិញនៅមានចាក់ទៅបងទៅចែកគេគេប៉ះគេជាផ្ដាល់ខ្លះ5000ទៅខ្លះ1000ទៅខ្លះ2000ទៅហូចបានតែទៅលោកទៅចូលទៅ2000ទៅចាអត់ហេតុចូលទៅអស់ទេចាទៅថ្ងៃក្រោយទៀតទុកថ្ងៃក្រោយទៀតចេះណាស់ណោះនៅថ្ងៃហើយអស់ហ្នឹងចងហើយក៏ក៏ដល់ទៅទុកដុតតែចាចាអី
ម៉ែលួយគេដែរអត់ទេអស់នឹងអស់នឹងអស់គឺស្គប់ដើរអស់ធូលគេទៅចោលតែតែដើររឺយកមកចាររឺទៅនោះបន្តិចទៅនេះបន្តិចទេបូនដល់តែចូលតែអូយហឺទៅបានមកកោពីកោមកទៅចូលមកគេទុកឲ្យគេចូលទៅកោគេទៅជួយយកជួយអីអូអញ្ចឹងមានន័យថាអស់នេះជីដូនដើររឺទេចាហើយយកមកចងចងអស់ទេចងពីនោះមកចងពីនោះមកឲ្យបានយកមកដាក់នេះចាចាមកដាក់ហើយដាក់នេះឲ្យបានទាំងរៀបចងមកថែមទៀតណារីរីអត់លក់ទេអត់លក់ទេតើគាត់គាត់វិញណាបងណាគាត់ទៅដុតអូទេគាត់គាត់ទៅដុតទេលោកចាហើយជីវិតយើងកាលណាយើងជាកូនណាបងណាយើងត្រូវចិញ្ចឹមបីបាច់គាត់ឲ្យល្អមើលថែគាត់ឲ្យល្អអូគឺកៅតកាជីវិតគ្រួសារមួយនេះហើយចុះពីណាអ្នកមើលថែគាត់រងថ្ងៃនោះអូទៅកំបាំងមិនចាគាត់យកចិត្តធ្វើកៅចាក់នឹងដាប់បាយលាងចាននេះហ្នឹងហើយហើយចុះតាទៅណាតាតាតាខូចខូចហើយខូចប៉ុន្មានឆ្នាំហើយតាខូច2ឆ្នាំហើយខូច2ឆ្នាំហើយអីខូចខូចនៅណាខូចនៅហ្នឹងអីខូចនៅស្រុកនៅផ្ទះអូខូចនៅផ្ទះនោះហ៎ចាចិត្តបងជួយប្រចាំអូអញ្ចឹងមានន័យថាពីដើមម៉ែនៅវត្តជួយ7ទេចាអូអ្នកជួយ7ហើយការក្មេងម៉ែរស់ស៊ីអីគេកាលណាតែទេបងអស់សារតែខានអូពីដើមគាត់មានលុយអញ្ចឹងឡាយមកអញ្ចឹងកូនណាមផ្លាញ់កូនអាបន្ទាប់ពីប្តីយំខ្លាចទៅអស់អូយលោកក៏លោកអណត់ណាស់ចឹងពីមុនមកគាត់ធ្លាប់អ្នកមានណាចាអូយម៉ែអីម៉ែកូនមួយមួយចូលដល់ដាវជុកចូលតកែ7នេះអញ្ចឹងរហូតឡើង20ឆ្នាំជាងហើយគាត់នៅអញ្ចឹងអូជុកដល់ណាអីមើលអ្នកមើលស្បែកចេះលោកស្បែកចេះលោកនេះហើយប្រាប់គេថាអាយុទៅ5ជាងលោកមើលណាជឿហ្នឹងអាយុ5ជាងហ្នឹងហាជួយញយស្បែកខ្ញុំមកវាមកងាកមិនបានទឹកមួយអឺអត់ណាស់ម្ដាយគេម្ដាយយើងពុកម៉ែបងប្អូនអើយធ្វើបន់តន់ខែភ្លឺធ្វើបន់តន់បំពង់កឈធ្វើបន់តន់អ្នកក្រឃ្លៀនចាប៉ុននេះគឺជាស្ពានដែលធ្វើឲ្យម្ចាស់ជំនួយចាហែឆ្លងចាគ្រប់ទីកន្លែងมันមានឧបសគ្អ្វីចាមករេរាំងរំខានចាដល់ម្ចាស់ជំនួយឡើយហើយខ្ញុំសនេសនាជាមួយជីដូនខ្ញុំមានការអណិតមានការអសូរណានិយាយគេក៏ដូចនិយាយខ្ញុំជីដូនគេក៏ដូចជាជីដូនខ្ញុំចាអាយុកាន់តែច្រើនវ័យកាន់តែចាស់សំខាន់នឹងរៀងវែងវាន់ទៀតណាលោកណាអណិតណាស់លោកហើយទៅវត្តទៅវាម្សិលម្សិលប្រហែលដងដែរម៉ែដែរបានចាទៅតែខ្ញុំឈប់ការងាររោគចាស់បានជួយអូចាំបើចាស់យ៉ាងនេះខ្ញុំយកទៅតែធ្វើការរោគចាស់គាត់បានទៅវត្តទេអញ្ចឹងណាចាពុកម៉ែបងប្អូនលើខ្ញុំនិយាយជាមួយគាត់ចាបានខ្លះខ្លះដោយសារតែចាគាត់មានការវិញ្ញាណណាគាត់ណាតោះដល់អញ្ចឹងហ៎ចាអត់លក់ទេអូអត់លក់ទេចាអត់ទៅអត់ទៅជាជឿទិញគេមកបាច់នោះទៅ2000នេះយកមកបើព្រើទៅអស់ទៅខ្ញុំដើរភូចឃើញគេហឺហឺបានយកមកលក់បានតែលក់គេទៅបានអានោះមកទីបាច់ហ្នឹងចានេះបាច់ហ្នឹងចាអូមែនបាច់នេះទេខនមកអើកាចឹងអណត់ណាស់លោកអើលោកហើយដើរពីងាយត្រាស់ដល់អាយចាហើយកលេកលេក៏ឃើញចាមានការណិតមានការសូមែនតែនហ្នឹងហើយហើយឥឡូវនេះចាខ្ញុំក៏យកទឹកប្រាក់ចារបស់ម្ចាស់ជំនួយខ្ញុំចាយកជូនគាត់បន្តិចសិនចាចាដោយក្តីអាណិតក្តីអាសូរដល់ជីដូនណាឃើញវ័យកាន់តែច្រើនចាហើយសុខភាពហ្នឹងក៏កាន់តែខ្សោយហ្នឹងហើយឥឡូវខ្ញុំចង់សួរបងតិចដោយសារតែឃើញបងថាបងត្រូវជាកូនប្រសាហ
ពុទ្ធសាដងាយហើយចង់សួរបងតិចមើលជីវិតជីដូនយ៉ាងម៉េចដែរអាចរៀបរាប់ប្រាប់បានទេគាត់ទៅធ្វើអីអត់កើតទេហោថ្ងៃខ្ញុំហោថ្ងៃខ្ញុំតាំងត្រង់ណាហោថ្ងៃខ្ញុំងើបទៅធ្វើការរោងចក្រទុកម៉ែចោលអីដឹងហើយអ្នកតាព្រំលោកគៀនស្បាយដឹងហើយយគីយាយអីទាំងអស់គ្នានឹងដឹងហើយតើខ្ញុំមើលថែអាសាគាត់ដឹងពីចាប់ដៃវិក្តីខ្ញុំមកគាត់វិញរហូតតែខ្ញុំមិនអាចបោះបង់គាត់ចោលខ្ញុំគឺសុខចិត្តនៅមានទុកនៅទ្រាំមើលគាត់ទោះបីជាគាត់ទៅអាចញោមដាក់បិកន្លែងណាក៏ដោយក៏ខ្ញុំនៅតែមើលថែទ្រាំគាត់ដែរខ្ញុំមិនអាចយកគាត់ទៅចោលបានទេអូនខ្ញុំសុំជួយម៉ែក្មេងខ្ញុំផងព្រោះអីគាត់ពិការនឹងយូរហើយតែខ្ញុំមិនអាចគេមើលមកគេថាខ្ញុំនឹងអ្នកមានអីគេអត់មានអ្នកមានទេខ្ញុំមកថ្ងៃងើបទៅទៅការតាំងបង3ម៉ែក្មេងចោលខ្ញុំឡើងដាំបាយដាំអីឲ្យកូនហូបទាំងអស់គ្នាហើយម៉ែក្មេងខ្ញុំគាត់វិញខ្លាំងមែនទែនហើយគាត់យក8ជាងហើយគាត់ឆ្លើយថាគាត់ហានជាងហើយខ្ញុំសុំសួរបងបន្តិចណាដាក់ដៃចុះទៅបងចង់សួរថាបងឯងឈ្មោះអីសូចម្រើនអាយុម៉ានអាយុ40ជាងមានបានសម្បទាទៀតអូន40ម៉ានហើយ43 44ហើយ43 44ហើយពីមុនមកឯងរស់នៅណានៅតព្រំនៅតព្រំចាតព្រំម្ដុំព្រៃឯងហ្នឹងចាចាអូខ្ញុំចុះដកតាកអាវឈុកទេចុះដកតាកអាវឈុកនេះលុយដែលបានលុយមកហ្នឹងពីម្ដាយមីងនេះពីបងប្អូនគាត់ស្លាប់ទេបានលុយមកទិញដីនៅនឹងតែខ្ញុំបើសិនឲ្យខ្ញុំទៅដើររកខ្ញុំអត់មានអីដើររកបានទេហើយចុះបងឯងប្រាប់មុនថាគាត់អ្នកមានហ្មងពីមុនទេសនាហ្មងប្រាប់មិញគាត់ថាចង់និយាយថាតាក់តងប្តីខ្ញុំនឹងគាត់អ្នកមានតែឥឡូវកូនបំផ្លិចបំផ្លាញអស់ហើយគាត់បែរតែតោលហើយខ្ញុំអត់អាចចោលគាត់បានទេធ្វើបើយើងចាប់ដៃគ្នាហើយអូនហើយចាប់ដៃគ្នាហើយខ្ញុំអត់អាចចោលគាត់បានទេចាចោលអីម្ដាយយើងម្ដាយប្ដីក៏ដូចជាម្ដាយយើងណាបងណាចាចាយ៉ាងណាក៏យើងត្រូវតែមើលថែគាត់ដែរហើយអណិតណាលោកមើលមុខគាត់ភ្នែកម៉ាក់ម៉ាក់បងណាត់បងអើយនឹងអុយកញ្ចុះមួយថ្ងៃមកល្ងាចដាក់តាបាយមួយចានហ្នឹងនៅនឹងរហូតអត់ទៅណាទេនៅនឹងរហូតទៅខ្ញុំឆ្លៀតពេលឆ្លៀតឱកាសមកទិញទឹកអំពៅទិញអីឲ្យគាត់ហូបបាត់បានគាត់ហូបចឹងឲ្យគាត់បានហូបទេអូគាត់បានហូបទេចឹងឆ្លៀតខ្ញុំចេញពីម៉ោង3ចឹងខ្ញុំចូលម៉ោង3ចឹងម៉ោង10ខ្ញុំចេញចឹងត្រូវមករួតរះមើលគាត់ហើយបងឯងធ្វើការរងចាក់ហ្នឹងរោងចក្រអីរោងចក្រស្វាយគេធ្វើស្វាយហ៎ចាធ្វើស្វាយធ្វើតណាប់ស្វាយអញ្ចឹងអូននៅហ្នឹងមានរោងចក្រផលិតតណាប់ស្វាយដែរលក់នៅខាងអូនហើយបានប្រាក់ខែប៉ុន្មានដែរ4គីឡូ1គីឡូតែ75រៀលទេ1គីឡូ75រៀលលុយខ្មែរហ៎ចាអត់បាន100ទេអូមួយតោនបានតែ80000បានតែ75000ទេអញ្ចឹងរាល់ថ្ងៃហ្នឹងហើយតណាប់ស្វាយហ្នឹងគេធ្វើរបៀបម៉េចមើលបងឯងជួយប្រាប់តិចមើលគេចិត្តស្វាយស្ដើងស្ដើងហើយគេយកទៅដុតចូលមិនដឹងមិនគេប្រើវិធីមិនឯតែស្អិតតតាប់អីយើងរៀបទៅត្រាប់ស្វាយគេនឹងតែដាក់ចូលស្បោងផ្លាស្ទិកចាអូហើយបងអាចរៀបរាប់បានទេបងទៅក្នុងរោងចក្រហ្នឹងមុខងារបងធ្វើអីធ្វើកម្មកររបស់គេជុំការគេដាក់ស្វាយនឹងក្រគេទ្រាំទៅទៅថឹងម៉ោង3ម៉ោង4ម៉ោង1ក៏ខ្ញុំចេញទៅកើតដែរអងមួយខ្ញុំចឹងធ្វើម៉ោងប៉ុន្មានគេឲ្យចូលម៉ោង7ប៉ុន្តែបើខ្ញុំនៅផ្ទះតែចិត្តនឹងខ្ញុំចូលទៅម៉ោង1ម៉ោង2ម៉ោង3ខ្ញុំចូលទៅហើយអូតែតណាប់ស្វាយហ្នឹងគេយកស្វាយយើងទាំងខ្ចីឬក៏យកស្វាយទុំស្វាយទុំក៏មានស្វាយខ្ចីក៏មានដែរដាក់លាយគ្នាចាហើយអ្នកណាអ្នកចិត្តម៉ាស៊ីនចិត្តអីក៏យើងមនុស្សអ្នកចិត្តអូនមនុស្សអ្នកចិត្តចិត្តស្ដើងចិត្តក្រាស់ចិត្តស្វាយមួយហ្នឹងបានជា4ចង្រិត5ចង្រិត4ចង្រិតដោយសារតែស្វាយធំឬទូចគេយកធំទូចអញ្ចឹងណាចាហើយយកចូលម៉ាស៊ីនទៅចាហើយគេមានម៉ាស៊ីនគេហ្នឹងជាអ្នកគៀបស្វាយនឹងចេញជាដំណាប់អីអញ្ចឹងទៅចាអូគេកោដូចយើងនៅស្រុកយើងគេកោជានេះឯណាកោវាឲ្យដាច់ទឹកអីអញ្ចឹងទៅចាតែនេះគេប្រើមានម៉ាស៊ីនគេចាគេមានម៉ាស៊ីនគេចាម៉ាស៊ីនហ្នឹងគេកោឲ្យដាច់ទឹកអីអញ្ចឹងទៅខ្ញុំអត់យល់ដែរខ្ញុំនឹងគេចាំមានដែរតើមើលដែរមានដែរចោះតើមើលគេដែរកន្លែងគេធ្វើដែរ
អីក៏នៅតែកន្លែងចិត្តស្វាយហ្នឹងទេខ្ញុំខាងរៀបខ្ញុំខាងរៀបស្វាយស្ងួតហ្នឹងគឺខ្ញុំនៅខាងរៀបស្វាយស្ងួតតែកន្លែងតណាប់កន្លែងអីហ្នឹងខ្ញុំចូលទៅឃើញម៉ាស៊ីនគេបវលរហូតហើយគេមានលោគេអាស្វាយជ្រូកស្វាយអីគេដាក់តាមតណការរបស់គេអញ្ចឹងណាចាអូហើយស្វាយហ្នឹងគេប្រមូលទិញទិញរហូតអូនទិញរហូតទិញចូលរហូតម្ដងទាំងកុងតឺន័រឬក៏យ៉ាងណាទាំងកុងតឺន័រអូដាក់កេះកេះវាយចូលឯមិនចាដាក់ទាំងមកបាកេះមកនិយាយទៅមកកុងតឺន័រនោះចូលទៅនឹងគេច្រើនបងឯងស្គាល់ណាថាស្វាយអីប្រភេទអីកៅលមៀតតាកែលមៀតហ្នឹងខ្លាំងជាងគេហ្មងអញ្ចឹងណាសបោហ៎ចាចាដល់ថ្ងៃហើយមានដៃយកមកហូបមកអីគេដែរមានដៃភ្លក់ដៃអីនៅក្នុងដែរដៃដែរធ្វើអីហូបលួចហូបមួយម៉ាត់ពីរម៉ាត់ដែរអូយសលួចគេហូបទៀតចាំបាញ់លួចអីសុំគេមិនបានអត់លួចគេនឹងជាពាក់កម្មទេតាចិនគេចាប់បានគេកាត់លួចយើងសិត10រៀលអញ្ចឹងមិនថាហ្នឹងយើងកុំលួចគេយើងសុខចិត្តសុំគេទៅកុំឲ្យវាមានចង់ទៅមកឲ្យយើងហូបទេហើយយើងឱនក្រុមទុកទៅហូបបានអញ្ចឹងអូនក្រុមទុកទៅយើងអញ្ចឹងទៅគាត់ថាវល់ខ្លាំងអត់មានបាយហូបពីផ្ទះយើងទៅខ្ញុំហូបលួចហូបមកចំណិតពីចំណិតអញ្ចឹងណាអូណងហើយឥឡូវបងខ្ញុំមិនវែងឆ្ងាយទេស្នេហ៍សនាជាមួយបងណាខ្ញុំដឹងរឿងរាវជីដូនខ្លះខ្លះហើយជីវភាពក៏មិនជាអ្នកធូរធារអីអត់ទេអូនអើយអូនបើជឿគាត់ទៅមកអូនគាត់ដេកខ្ញុំថៃបានស្រក់ទឹកភ្នែកឲ្យថៃបានយំដោយសារតែខ្ញុំពីឆ្អែតជាមួយម៉ែយូរហើយហើយបាច់បញ្ជូអូនឯងអូនឯងប្រធានបនផងខ្ញុំមកបនអូនឯងច្រើនណាអរគុណមែនទែនបងបានលុយអត់ឯង12000មកខ្ញុំអរគុណច្រើនណាខ្ញុំចុះដកអាវឈប់ខូនខ្ញុំ7នាក់នេះនៅនោះ3នាក់ទៀត7នាក់ទាំងអស់7នាក់អញ្ចឹងចាហើយប្តីធ្វើអីប្តីប្តីធ្វើសំណងហើយបងឯងធ្វើសំណងខ្ញុំចុះដកតាអាវឈប់ទេហើយមិនបានដូរអាជីពទៅធ្វើរោងចក្រនោះវិញដោយសារតែកូនមានប្តីនៅនឹងអីចឹងមកតាមកូនតែចឹងគ្រួសាររបស់គេផ្សេងទេតែគ្រួសារខ្ញុំសឹងទេខ្ញុំអត់ចង់និយាយទេតែឥឡូវខ្ញុំទៅធ្វើបានសម្បទាទេអ្នកសុខភូមិស្គាល់ខ្ញុំទាំងអស់អ្នកនៅពេញស្គាល់ខ្ញុំទាំងអស់ហ្នឹងហើយឥឡូវបងណាខ្ញុំមានទឹកប្រាក់200,000រៀលណាបងណាជូនទៅជីដូនណាបងហើយអូនយើងបងយកទឹកប្រាក់នេះចាត់ចែងណាបងណាចាទិញកោទិញកោទៅបាវហូបចាទិញកទិញអីហើយឲ្យឆ្ងាញ់ណាសម្រាប់ធ្វើម្ហូបអីឲ្យឆ្ងាញ់ឲ្យគាត់ប្រសាណាខ្ញុំចង់ឲ្យគាត់ប្រសាឆ្ងាញ់មកពេលណាម៉ែណាចង់ប្រសាអីឆ្ងាញ់លើប្រាប់ខ្ញុំមើលប្រាប់មែអូនម៉ែឯងចង់ប្រសាអីឆ្ងាញ់ចង់ហូបម្ហូបអីអឺបងអូមកជាគាត់ម្ដាយចឹងមកដែរទៅនោមដាក់ករោកចាចេះលប់ពេញលអស់នេះគឺជាទឹកប្រាក់ចំនួន200,000រៀលស្មើនឹង50ដុល្លារសហរដ្ឋអាមេរិកចាទឹកប្រាក់នេះដែរគឺឧបត្ថម្ភឡើងដោយលោកចនអេងលីចានិងអ្នកស្រីលក្ខិណាអេងលីនិងក្រុមគ្រួសាររស់នៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាគាត់បានឧបត្ថម្ភទឹកប្រាក់ឲ្យខ្ញុំយកមកធ្វើបុណ្យធ្វើទានជាមួយអ្នកសពអ្នកអត់អ្នកសោយអញ្ចឹងថ្ងៃនេះដោយសារតែមើលឃើញជីដូនមានការអាណិតមានការអាសូរណាជីដូនណាចាខ្ញុំក៏សូមប្រគល់ទឹកប្រាក់ចំនួន200,000រៀលស្មើនឹង50ដុល្លារជូនដល់ជីដូនបាញ់ងើបមកទេបាញ់ងើបទៅលោកបាញ់ងើបទៅតែទីណាកន្លែងណាសុំទៅពិសោធន៍ពីក្រើហើយអត់តែមានទៅទៀតហើយហើយសบายចិត្តសบายចិត្តអរគុណណាហើយកុំភ្លេចណាទៅភាសាអីឆ្ងាញ់ណាចាចាហើយខ្ញុំក៏មានចាជាឃៀននឹងអាចកាក់ណាម៉ែចាយកមកជូនពីដូនដែរចានេះទៀននឹងអាចកាក់នេះគឺឧបត្ថម្ភឡើងដោយចាស់ជួយខ្ញុំចាគឺបងស្រីចាបងប្រុសព្រមទាំងកូននិងចៅជាទីស្រឡាញ់របស់បងដែលបងជាសប្បុរសជនខ្មែររស់នៅទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកចាគាត់បានឧបត្ថម្ភទឹកប្រាក់ឲ្យខ្ញុំទិញជាឃៀនទិញជាអាវកាក់យកមកចែកជូនអ្នកសាប់អ្នកអត់អ្នកសោយអញ្ចឹងឃើញជីដូនហើយមិនកន្តើយក៏យកអាវកាក់និងឃៀនចារួមជាមួយនឹងទឹកប្រាក់របស់ម្ចាស់ជំនួយយកមកជូនដល់ដៃជីដូនដោយផ្ទាល់ផ្ទាល់ផងដែរឥឡ
lâu chị đốn khơi nhớ ai chụp thằng bé chị bán thò con nó sọc là bài hồ xì miền bàn dù hên xong ta bị sọc con chị bà rơ nữa con nè cha bần tọa mau khnhom ko mien chi thnam pẹt cha thnam ni kư chi thnam praphet panama cha upathom lang doy bong prok ti vin nang bong srei suphari chieng kwat chi saprah chun khmae ru nou cha ti krong sydney prateh australia na bong na hai rabiep prae thnam ni kư nyam muoy thngai cha 3 dong prat muoy kroap na bong ngai trang mak kroap langeik mak kroap na bong na hai khnhom chun bong dol teu 10 banteh vi smau nang 100 kroap ba bong na hai tuk oy phot pi dai khmeing na bong cha ni hai vi thi prae ដោយបងបានជ្រាបហើយហើយឆ្នាំនេះព្យាបាលជំងឺគ្រុនក្តៅដាសាយតាំងច្រមុះហៀសបោឈឺក្បាលវិលមុខណាបងណាពាក់ព័ន្ធជាមួយនឹងជំងឺផ្ដាសាយណាបងណាបងពិសាមួយថ្ងៃ3គ្រាប់ផឹកមួយគ្រាប់ល្ងាចមួយគ្រាប់ថ្ងៃត្រង់មួយគ្រាប់ក្មេងអាយុពី18ឆ្នាំឡើងទៅណាបងចាំឲ្យញ៉ាំណាចាឥឡូវបងទទួលបានឆ្នាំពេទ្យហើយបងមានខ្ញុំសូមអរគុណជំនួយពីសហរដ្ឋអាមេរិកតាមអូស្ត្រាលីនឹងដែរយកជំនួយមកអូនមកជួយនឹងខ្ញុំអរគុណច្រើនមែនអរគុណខ្ញុំចង់ផុតជីវិតម្ដងហើយដោយសារតែម៉ែខ្ញុំគាត់វិញយូរហើយតែខ្ញុំមិនអាចដាក់ចិត្តយកគាត់ទៅចោលបានទេព្រោះអីខ្ញុំមិនអាយក្មេងហើយខ្ញុំត្រូវតែមើលតែគាត់ចឹងអរគុណហើយសូមអីអ្នកនៅអូស្ត្រាលីនៅអាមេរិកនឹងរស់ស៊ីមានបានហើយបងបងខាលឺហើយបងឯងមើលមុខអូនផងបងខាណាគាត់នៅវ៉ាស៊ីនតោនគាត់ស្គាល់ខ្ញុំតែបែកគ្នាយូរហើយបងបងឯងមើលឃើញហើយជួយស្រោចស្រង់គ្រួសារខ្ញុំផងបងសូមឲ្យបងឯងជួយយកផងខ្ញុំអត់មែនតែនបងលើទៅដល់ម៉ោង3ម៉ោង1យប់ទៅចៅកូននោះដីក៏ប្រស័យពិសាម៉ែក្មេងក៏ប្រស័យពិសាដល់កម្មអកុសលអីទេខ្ញុំបងឲ្យបងសិនឯងបងឯងបានឮសលេងខ្ញុំហើយបងឯងជួយខ្ញុំបងជួយខ្ញុំបងចាឥឡូវនេះខ្ញុំមិនវែងឆ្ងាយទេជួមុខខ្ញុំឲ្យបងស្រីដែលមានឈ្មោះបងឈ្មោះអីសូចម្រើនអាយុ43 44ហើយចាឲ្យស្រុកកំណើតខេត្តព្រៃវែងភូមិអីឃុំអីស្រុកកំពង់លាវខេត្តព្រៃវែងចាហើយរាល់ថ្ងៃមានកូនចៅប្រមាណអ្នក7អ្នកអូនប្រុសប្រមាណស្រីប្រមាណប្រុស3អ្នកស្រី4អ្នកចាហើយអ្នកម្ដាយក្មេងឈ្មោះតាក់សៀនអាយុ87ចាអាណិតណាស់លោកអើយលោកវងវែងវងវាន់អស់ហើយអាយុកាន់តែចាស់សុខភាពកាន់តែទ្រុឌទ្រោមការចងចាំក៏មិនបានល្អចាថ្ងៃនេះខ្ញុំធ្វើបន់យកទឹកប្រាក់ម្ចាស់ជំនួយយកមកជូនធ្វើបន់តាន់ខែភ្លឺធ្វើបន់តាន់បំពង់កឈោធ្វើបន់តាន់អ្នកក្រស្រ័យឃ្លានចាទឹកប្រាក់នេះគឺពិតជាមានអត្តន័យណាស់ចាអរគុណចើតម្រាមដៃ10របស់ខ្ញុំរួមជាមួយនឹងជីដូនព្រមទាំងបងស្រីចាក៏សូមអរគុណហើយអរគុណទៀតទៅដល់ម្ចាស់ជំនួយថ្លាថ្លៃនៅក្នុងនោះគឺអរគុណដល់លោកចនអេងលីនិងអ្នកស្រីលក្ខិណាអេងលីនិងក្រុមគ្រួសាររស់នៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគាត់បានឧបត្ថម្ភទឹកប្រាក់ចំនួន50ដុល្លារស្មើនឹង200,000រៀលក៏អរគុណទៅដល់ចាម្ចាស់ជំនួយខ្ញុំគឺបងស្រីបងប្រុសព្រមទាំងកូននិងចៅជាទីស្រឡាញ់របស់បងដែលបងជាសប្បុរសជនខ្មែររស់នៅទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកបងបានឧបត្ថម្ភអាយកាក់មួយនិងធានមួយជូនទៅដល់ជីដូនក៏គុណទៅដល់បងប្រុសទីវិននិងបងស្រីសុផារីជាងចាបងជាសប្បុរសជនខ្មែររស់នៅទីក្រុង Sydney ប្រទេសអូស្ត្រាលីចាគាត់បានឧបត្ថម្ភឆ្នាំ8ចំនួន1ប្រអប់ជូនទៅដល់បងស្រីចាសូមឲ្យគ្រប់យ៉ាងដែលម្ចាស់ជំនួយខ្ញុំបានធ្វើបានសាងក៏សូមឧទ្ទិសជូនទៅដល់យេតិការទាំង7សន្តានរបស់ម្ចាស់ជំនួយដែលបាក់បែកចែកឋានទៅមិនថាគាត់រស់នៅទីកន្លែងណាក៏សូមឲ្យគាត់ទាំងអស់គ្នាមកទទួលឲ្យបានគ្រប់គ្នាស្មើស្មើគ្នាកុំបីមានខ្វះចន្លោះអវ័យសោះឡើយសូមឲ្យព្រះធម៌មេត្តាគុណណੰងបិតាគុណណੰងព្រះពុទ្ធគុណណੰងព្រះធម៌គុណណੰងព្រះសង្ឃគុណណੰងសូមឲ្យគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃតាមបីបាច់ថែរក្សាម្ចាស់ជំនួយខ្ញុំមិនថាគាត់ធ្វើដំណើរផ្លូវទឹកផ្លូវគោកផ្លូវអាកាសក៏ជូនពរឲ្យគាត់ទាំងអស់គ្នាមានសុខសុវត្ថិភាពនិងមានស្ថិរភាពគ្រប់ទីកន្លែង
សូមឲ្យម្ចាស់ជំនួយខ្ញុំជួបនឹងព្រះច្បាស់នឹងធម៌ជូនពរឲ្យគាត់ទាំងអស់គ្នាមានពន្លឺភ្លឺថ្លាដោយព្រះច័ន្ទពេញបរមីក្នុងថ្ងៃ15កើតសូមឲ្យគាត់ទាំងអស់គ្នាមានតែស្នាមញញឹមជាពិសេសមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យតទៅមុខសូមឲ្យម្ចាស់ជំនួយមានបញ្ញាភ្នែកគាត់ភ្លឺថ្លាញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់រហូតដល់ចាស់ព្រឹទ្ធចាស់ព្រេងម្ចាស់ជំនួយទស្សនាវីដេអូនេះហើយក៏សូមអនុមោទនាបុណ្យចាសាធុសាធុចាអញ្ចឹងខ្ញុំជំរាបលីឲ្យបងជំរាបលីឲ្យម៉ែណាបានចូលសាលាទេនេះរៀនបាន12ថ្ងៃ3ថ្ងៃអត់លុយអត់ឲ្យបានទៅចូលសាលាទេកំាប់ចាអាយុ9ឆ្នាំហើយចាអញ្ចឹងខ្ញុំលាសិនឲ្យបងណាឲ្យសុខសบายណាមើលថែគាត់ណាបងចាខ្ញុំអត់បោះបងគាត់ចោលទេខ្ញុំនៅមើលថែទាំគាត់បងមើលថែគាត់ទៅមិនសយុទ្ធទេណាបងណាឥឡូវឲ្យជីដូនយកអាវនឹងពាក់ឲ្យគាត់បន្តិចមើលបងឯងជួយយកអាវនឹងពាក់ឲ្យម៉ែបន្តិចមើលពាក់ពីលើពាក់ពីលើមកបងពាក់ឲ្យគាត់បន្តិចអណិតណាលោកអើយមាននិស្ស័យណាបានជួបគ្នាណាចាមែនចេះតែមាននិស្ស័យទេនេះនឹងងាយបើកណ្ដឹងមកចាហើយពាក់ឲ្យគាត់មកបងដាក់ពីលើមកសូកឲ្យម្ដាយចាសូកលេចអាចលេចលោមអ្នកមើលរហូតអាគេនោះគេរួចខ្លួនទៅត្នែកខ្ញុំវិញនៅនឹងមានទុកមានក្របមិនក៏ដោយតែប្តីប្តីខ្ញុំផៃគេយកជាទៀតប្តីហោយកទៅបោះបងចោលនៅដល់ពេញខ្ញុំថាអត់ឲ្យយកទៅទេអូយហេមីក៏ឆង់យកម្ដាយទៅបោះបងគាត់ផ្សាយវិសាដែរណាអូគាត់ផ្សាយវិសាដែរផ្សាយវិសាដែរគាត់ខឹងម៉ែទៅគាត់ចេះឲ្យគិតអញ្ចឹងណាហត់នឿយមើលថាបងឯងមានហត់នឿយអីទេកំាប់នៃអ្នកធ្វើម្ហូបទេដល់ម៉ោងគាត់ណាបងឯងយកម្ហូបយកអីឲ្យគាត់ហូបទេដាក់ពីលើទៅបានហើយមិនបាច់ឆ្លៀកណាបងណាដាក់ពីលើមកគាត់ដាក់ពីលើមកដាក់ដៃពីលើមកម៉ែដាក់ដៃពីលើមកដាក់ដៃចេះដាក់នោះមួយទៀតអូយស្អាតណាស់នេះអូយសំសួនណាស់មើលកូនធ្វើឲ្យធ្វើអញ្ចែធ្វើអញ្ចែណាម៉ែណាបាច់សូគេធ្វើអញ្ចែមកណាម៉ែណាអូយដាក់តៃអញ្ចឹងមកឲ្យស្អាតតិចមើលលោកឲ្យស្អាតតិចកូនទីវែងសាធុល្អស៊ីមានមកអាយុមិនសុំសុខឲ្យប្រើណាកូនសាធុសាធុចា